វិធីសាស្ត្រទី15សម្រាប់ឬដងចមុះនេះចាស់បុរាណលោកឲ្យយកត្រាវដើមត្រាវយើងយកមកជ្រៀកតូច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 យកទៅហាលថ្ងៃស្ងួតហើយយកមកស្ងោរហូបប្រកែណា